ព្រះសង្ឃមួយអង្គដែលល្បីនៅក្នុងបណ្ដាញសង្គមTikTok ដែលកំពុងតែស្វែងរកកូនរបស់ខ្លួននៅក្នុងចំការម្រេចតោះបងប្អូនទាំងអស់គ្នាទៅស្ដាប់សង្ឃដីការរបស់ព្រះអង្គដោយតទៅអញ្ចឹងមកថាញោមអាមនុស្សឈួតវាស្រួលបងប្អូនអាមនុស្សឈួតសុតហ្មងស្រួលព្យាបាលវិញទេប៉ុនបើអំផុតអាមនុស្សធ្វើឈួតអាមនុស្សធ្វើឈួតអញ្ចឹងខ្ញុំឲ្យយកខ្សែតៃសៃភ្លើងអាខ្សែភ្លើងប៉ុនប៉ុនកូនដៃកាត់ជា 3 ផ្លឹងរាប់មួយឬមួយក៏តវងឆក់ៗ 3 ទិសទេប៉ុណ្ណោះតោះតាប៉ុតខណៈជីកាបោកបឆោតតោះប៉ុណ្្នឹងហើយហ្នឹងហើយអាហ្នឹងជីកាបោកបឆោតឯព្រំមិនហ្នឹងព្រំចូលចឹង ព្រំនេះបានតែ3 ខ្សែភ្លើងហ្នឹងបាននេះបានលេងថាព្រំបងអត់អីខ្ញុំចាំហៅគាត់មកអាត្មាជួយព្យាបាលឲ្យបងប៉ុនមួយថ្ងៃថ្មវាយ 4 ដងខ្សែភ្លើងហើយបិចុះម្ដងមកដងបីក្របអូម្ដងពិលក្របត្រៃថ្មបិចុះឲ្យបាត់ព្រំឲ្យនៅសល់តែមនុស្សធម្មតាបានហេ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 អីគេហ្នឹងមហោតវងចិត្តតែមានហ្មង ចេះខ្មាស់គេដឹងម៉ែអូគាត់ដឹងខ្មាស់គេមិនអីដឹងមានពូនមានកូនហ្នឹងបែរជានៅបែរហើយគ្មានណាគេយកដល់ឫចឹងចឹងនោះវាចេញមកអាលេអាលើចេះចេះហ្នឹងគ្មានណាគេយកទេហេហូហេហូចេះខ្មាស់គេដល់ពេលមានពលិសពេអឹមគេទៅទៅចាប់ដើមហេហូចេះចេះម៉េះអត់តាន់ខ្នោះចូលដៃទេបើខ្នោះខាងសម្ដេចដាក់ទៅចូលដៃអាហ្នឹង បានលីហេហូឲ្យសុំលុនទួងវសុំទោះតាមសាធារណៈទៀតឡើយហ្នឹងសាកមើលបងសុំទោះតាមសាធារណៈថាខ្ញុំខុសហើយយ៉ាងណាបើអានដូចចឹង